លិខិតថ្វាយព្រះពរសូមក្រាបបង្គំទូលថ្វាយព្រះករុណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតទូលព្រះបង្គំយើងខ្ញុំទាំងអស់គ្នាជាថ្នាក់ដឹកនាំនិងមន្ត្រីរាជការគ្រប់ជាន់ថ្នាក់នៃក្រសួងពាណិជ្ជកម្មសូមព្រះបរមរាជានុញ្ញាតសម្តែងនៅអភិវន្ទនកិច្ចនិងកតញ្ញូតាធម៌ដ៏ជ្រាលជ្រៅបំផុតថ្វាយព្រះករុណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាក្នុងព្រះរាជពិធីបុណ្យខួបលើកទី17នៃការគ្រងព្រះបរមរាជសម្បត្តិរបស់ព្រះអង្គនៅក្នុងឱកាសដ៏មហានក្ខត្រឹកនេះទូលព្រះបង្គំយើងខ្ញុំទាំងអស់គ្នាសូមបួងសួងដល់គុណបុណ្យព្រះរតនត្រ័យនិងវត្ថុស័ក្តិសិទ្ធិទាំងឡាយក្នុងលោកទេវតាថែរក្សាព្រះមហាស្វេតឆត្រនិងរទ្ធិបារមីនៃអតីតព្រះមហាក្សត្រព្រះមហាក្សត្រីយានីខ្មែរគ្រប់ព្រះអង្គព្រមទាំងទេវតាថែរក្សាទឹកដីនៃព្រះរាជាណាចក្រកម្ពុជាសូមតាមបីបាច់ថែរក្សានិងប្រទានប្រោះព្រំនៅទឹកអមរិតថ្វាយព្រះករុណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាសូមព្រះអង្គទ្រង់ប្រកបដោយព្រះរាជសុខភាពល្អបរិបូរណ៍ព្រះកាយពលមាំមួនព្រះជន្មាយុយឺនយូរព្រះបញ្ញាញាណវៀងវៃដើម្បីព្រះអង្គទ្រង់គង់ប្រថាប់ជាម្លប់ដ៏ត្រជាក់និងសេចក្តីសុខសេមក្សាន្តចម្រើនរុងរឿងដល់ប្រជានុរាស្ត្ររបស់ព្រះអង្គជានិរន្តរ៍តរៀងទៅសូមព្រះករុណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាទ្រង់ព្រះមេត្តាទទួលនៅគៀវរៈភក្តីដ៏ជ្រាលជ្រៅបំផុតអំពីទូលព្រះបង្គំយើងខ្ញុំសូមក្រាបបង្គំទូលថ្វាយថ្ងៃច័ន្ទ12កើតខែអាសត់ឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2565រាជធានីភ្នំពេញថ្ងៃទី18ខែតុលាឆ្នាំ2021ហត្ថលេខានិងត្រារដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មប៉ានសូរស័ក្តិ